như thế chứ che mơ tha là thọ na là thọ bỏ MSI original cáiក្រុម luôn trẻ mơ xua nè lụa còn đang đá em che mơ mấy à tham thử lụa nhiều xua đừng chọi phẹp nhiều tham mấy tới trẻ xua tới nằm bay ở kia dương man đừng tặng óc thế này trong test mà phiêu quạt này ok lấy phẹp mọi lấy dương mơ mấy bạn đừng tha là thọ nó bỏក្រុម luôn MSI ok ok tờ bốn dương mơ tờ lơ lại cột tờ lơ mà sân này cho thòng mà đá đôi kia đi ai chẳng tới ai mới tiệt này ui hạp lò mấy model này này tao mà tiết dương mơ tờ lơ này ba khang khóm sợi lại cột sợi number ai miền năm phần năm mấy chẳng phải là lúc đẹp tha pi pom phay pèm nó phải chẹt đấy miền miền năm nâng nâng không đấy phải chẹt tăng bị năm tăng bị khai tranh theo tiệt chẹt tăng khai vậy dạ chắc dương mơ này khóm nâng miền sợi code SN code ai bọc kê thầm thử chẳng tới miền bị chẹt lấy tu sắp trong hôn nữa xua thắng thời ok vì miền bạch chẹt lơ cái tôi lấy code chỉ tôi tới bờ sân chỉ ở MSI cứ cái tôi khang khổ viết cứ miền trong là so KA cái khang khổ lấy code KA đang bên tha laptop đã cho một con sọc dương hay cứ chỉ bán bọc trong con sen vô một cái tiết lơ ca tận đi à một để sai MSI cứ cái tận đi pi năm lơ mà sân rồi cả HV ấy bảo viên đang chân tới cái ca tận đi là nó xì so mod này lụt Oh my god, bro. Oh, hell no, man. What the fuck, man? Get your ass. តែអាវ៉ាន់ក្រុមហ៊ុនដែល original គឺធានា2ឆ្នាំពីខាងក្រុមហ៊ុន MSI ផ្ទាល់យកអូខេអញ្ចឹងត្រូវឲ្យខ្លីមកសម្រាប់ model របស់គ្រប់ laptop MSI ទាំងអស់គឺងាយស្រួលចំណាំទេបើអ្នកនរគ្នាចង់ដឹងថា លេខកូដនឹងរបស់ MSI ឬមិនមែនយើងគ្រាន់តែ check មើលលេខកូដដែលនៅខាងបាត laptop ទៅនេះយើងអាចមើលបាត laptop គឺវាមានផ្ទាំង sticker មួយផ្ទាំងដែលវាបញ្ជាក់ពីលេខកូដ model ហើយក៏ដូចជា serial number កន្លែងនេះយើងមើលគឺយើងមើលកន្លែងលេខកូដ model គ្រប់ laptop របស់ MSI ទាំងអស់តែងតែមានពាក្យថា KX នៅចុងក្រោយគេហ្មងអាហ្នឹងសុំសួរវិញហ្មងព្រោះមិញលើកមកវាមានអារម្មណ៍ថាហាប់ហើយលេខកូដហ្នឹងវាមើលមកស្អាតដូចគ្នាហើយតំណងចាប់អារម្មណ៍ដែរលេខកូដហ្នឹងលេខកូដដូចគេដែរអត់សូវអូខេតែមកដល់ហើយមិននេះមកខ្ញុំអត់និយាយប្រហែលអ្នកគ្នាចាប់អារម្មណ៍ឯអ្នកគ្នាមើលឃើញខ្នងហ៎មើលឃើញរៀងខាងខ្នងរបស់វាឃើញស្អាតហ៎ឃើញស្អាតហ៎ហើយធ្លាប់សួរថាធ្លាប់ឃើញពីមុនមកអត់ទេមែនទេឥឡូវសួរអ្នកធ្លាប់ឃើញអត់វាមានតែលេខកូដផ្សេងប៉ុន្តែរូបរាងវាចេញមកហ្នឹងអានេះមានអារម្មណ៍ថាវាហាប់កាន់មកពេញដៃយកល្អហ្មងណែនច្បាច់มันណែនយូរហ៎អូខេអញ្ចឹងនេះតកតងជាមួយនឹង model ដែលពួកខ្ញុំកំពុងតែលើកមកផងច្បាច់ផងសកត់ផងហ្នឹងអានេះគឺជាពពួកលេខកូដ MSI ស៊េរីឆ្នាំ2025ហ្មងលេខកូដស៊េរីថ្មីគឺពពាក់មកជាមួយនឹង RTX 50 ស៊េរីហើយនេះលេខកូដរបស់វាមានឈ្មោះថា MSI Crosshair 18XX AI អញ្ចឹងអានេះគឺជា model ស៊េរីថ្មីក្នុងឆ្នាំថ្មីហ្នឹងហ្មងបើសិនជាអ្នកដែលតាមដានជាមួយនឹង technology គឺដឹងហើយថាឥឡូវនេះគឺ laptop ដែលបំពាក់ជាមួយ graphic card RTX 50 ស៊េរីរបស់ MSI គឺបាននាំចូលមកកាន់ប្រទេសកម្ពុជាយើងហើយអញ្ចឹងថ្ងៃនេះខ្ញុំនាំអ្នកនរគ្នាមកមើលជាមួយនឹង MSI Crosshair 18XA8W ដែលជាស៊េរីថ្មីមកហ្មងទឹកទៅមកដល់ Visitor Center យើងហើយនិយាយពី spec គឺធំសាហាវ model Crosshair នេះគឺមកជាមួយនឹង CPU AMD Ryzen 9 8000 ស៊េរីជំនាន់ចុងក្រោយមកគឺ940XX CPU នេះគឺមករហូតដល់16 core 32 thread អញ្ចឹងសម្រាប់យើងយកទៅប្រើការងារធំ render លេង game design នេះគឺមួយឆ្ងាញ់ហើយជាមួយនឹង RAM មកស៊ីនគឺ 16GB DDR5 SSD មួយតេជាមួយកញ្ចក់ 18 inch 2K Plus 240Hz ហើយ graphic card គឺ RTX 50 68GB GDDR7 គិតថា spec ប៉ុណ្ណឹងខ្លាំងអត់ហេបមកមិញតំណងធំ spec ធំហើយប៉ុណ្ណឹង CPU ជំនាន់ថ្មីទៀតអាពិសេសជាងនេះទៀតវា5000ស៊េរីទៀតបើនិយាយថាខ្លាំងជឿ spec ប៉ុណ្ណឹងខ្លាំងហើយអូខេតែធ្វើម៉េចឲ្យដឹងថាខ្លាំងមែនតើធ្វើម៉េចបាននឹងខ្លាំងហ្នឹងហើយតែអ្នកលក់ប្រាប់ថាខ្លាំងហើយមិនអញ្ចឹងអត់អាចទេអត់ពេលខ្លះអត់ជឿដែរពេលខ្លះអូខេអញ្ចឹងបើសិនជាអ្នកនរគ្នាអត់ជឿពាក្យថាអ្នកលក់ថាខ្លាំងឬអត់ឥឡូវនៅ Visitor Center យើងគឺមានជាមួយនឹង model ហ្នឹងមួយគឺទុកជូនអ្នកនរគ្នាធ្វើការតេស្តផ្ទាល់នៅហាងហ្មងសម្រាប់ model ហ្នឹងមកក្របដែលខ្ញុំកំពុងតែ review ហ្នឹងជាមួយនឹង admin Kim Sia គឺខ្ញុំនឹងទុកឲ្យអ្នកនរគ្នាមកធ្វើការតេស្តផ្ទាល់នៅហាងហ្មងជឿថាតើសមត្ថភាពប៉ុណ្ណឹងខ្លាំងឬក៏អត់មានបងគាត់តែងតែពិបាកចិត្តមែនតើមុនពេលទិញ laptop គាត់តែងតែគិតថាគាត់ខ្លាចទិញទៅខុសគាត់ខ្លាចជឿសម្ដីអ្នកលក់ហើយអ្នកលក់ប្រាប់ហើយគាត់ទិញប្រើ model ហ្នឹងប្រើអត់កើតអញ្ចឹងឥឡូវយើងមានដំណោះស្រាយហើយគឺខ្ញុំដាក់ model ហ្នឹងជូនទៅកាន់អ្នកនរគ្នាសម្រាប់តេស្តហើយសម្រាប់ model នេះគឺមិនមែនមានតែប៉ុណ្្នឹងឯងមានច្រើនទៀតដែលកំពុងតែមកតាមផ្លូវជាមួយស៊េរីផ្សេងទៀត
ទុកជូនអ្នកនរគ្នាតេស្តនៅថ្ងៃខាងមុខទៀតដែរតែបច្ចុប្បន្នគឺយើងដកជាមួយនឹង Crosshair 18XX របស់ MSI នេះមកគ្រឿងទុកជូនអ្នកនរគ្នាតេស្តនៅហាងផ្ទាល់មុនពេលសម្រេចចិត្តក្នុងការទិញអាចមកមើលជាមួយ performance ដែលខ្លួនឯងតេស្តខ្លួនឯងផ្ទាល់បានអាចមក check ជាមួយនឹងរូបរាងខ្លួនឯងផ្ទាល់បានអាចមកលើកផ្ទាល់អាចមកលិតផ្ទាល់បានហាប់មិនហ្នឹង ចាហ្នឹងជាដំណោះស្រាយដែលយើងបញ្ជាក់ថាអូខេ laptop នេះពិតជាខ្លាំងដូចអ្វីដែលយើងនិយាយមែនព្រោះអ្នកនរគ្នា AMD គឺវាខ្លាំងទៅលើការងារយើងធ្វើលក្ខណៈ multitask ពេលដែលយើង render អីគឺ CPU របស់ AMD ចំនួនគ្រាប់របស់វាគឺធ្វើការច្រើនគ្រាប់ក្នុងពេលតែមួយអញ្ចឹងល្បឿននៃការ render គឺវាធ្វើការបានលឿនហើយជាមួយសមត្ថភាពរបស់ laptop នេះអ្នកនរគ្នាឃើញជាមួយនឹងទំហំហើយគឺធំគឺក្រាស់ក៏ក្រាស់តែក្រាស់ធំហើយក្រាស់នេះគឺវាល្អសម្រាប់យើងប្រើប្រាស់ការងារធំធ្ងន់ render យូរម៉ោងអីគឺវាល្អហើយតាក់ទងមួយទៀតតាក់ទងជាមួយនឹង Airflow របស់ MSI អា Cooler Booster របស់ MSI នេះគឺវាមានសមត្ថភាពខ្លាំងមែនទែនក្នុងការបញ្ចេញកម្ដៅបានលឿនណាឧទាហរណ៍ថាពេលដែល laptop អ្នកនរគ្នា render ទៅហើយក្ដៅគឺយើងគ្រាន់តែចុចអា function boost អាកម្ដៅអាខ្យល់កង្ហារឲ្យវាវិលកាន់តែខ្លាំងទៅតាន់តិចទេត្រជាក់មកវិញឯងហើយធម្មតាទេអ្នកនរគ្នា laptop យើងប្រើការងារយូរគឺវាក្ដៅដូចតាមពងស៊ីម៉ាំងយើងដែរទេគាត់ថា MSI គឺគេមានជាមួយនឹង function ពិសេសហ្នឹងសម្រាប់ជួយសម្រួលកម្ដៅអ្នកនរគ្នាពេលដែលយើងប្រើទៅក្ដៅមិនអញ្ចឹងឯងដែរប្រើអត់ប្រើយេដែរប្រើ function ហ្នឹងអត់នេះឥឡូវនេះកំពុងចុចឲ្យមើលថា stop សលេងឬអត់អូខេអានេះគឺជាសំឡេងដែលយើងអត់ទាន់បានបើកទេណាឥឡូវយើងបើកអូខេអញ្ចឹងតែពេលដែលយើងតែប្រើក្ដៅខ្លាំងហ្មងយើងចង់តម្លាក់ក្ដៅវាបានភ្លាមលឿននេះ function arrow key ឡើងលើហ្នឹងចុចប៉ុណ្្នឹងមកទៅយកមកណាអីមើលតែខ្ញុំសង្ឃឹមថាអ្នកនរគ្នានឹងលឺតែបើថាអ្នកនរគ្នាអត់លឺក៏អាចមកតេស្តមើលលឺជាក់ស្ដែងនៅ Vista Center យើងបានព្រោះថាឥឡូវហ្នឹងយើងកំពុងតែមាន model ហ្នឹងមួយហ្មងទុកជូនទៅកាន់អ្នកនរគ្នាក្នុងការតេស្តផ្ទាល់សម្រាប់ demo នៅក្នុងហាងហ្មងចឹងអ្នកនរគ្នាអាចមកតេស្តបាននៅ Vista Center អាចមកតេស្តផ្ទាល់មើលផ្ទាល់បានហើយមួយទៀតតាក់ទងជាមួយតម្លៃគឺល្អមែនតើនៅក្នុង spec ប៉ុណ្ណេះទំហំប៉ុណ្ណេះ18 inch spec ខ្លាំងប៉ុណ្ណឹងណាតម្លៃត្រឹមតែ$1749ទេទៅលើ model Crosshair 18XX របស់ MSI សេរីឆ្នាំ2025នឹងដែរហើយមួយទៀតដឹងអីអត់ដឹងពិសេសអីអត់លឺលហៀងលឺលហៀងថាម៉េចលឺដូចជាទិញ model ហ្នឹងហើយចំណេញបានប៉ុន្មាននេះអត់ចាំឲ្យដែរដឹងប៉ុណ្ណឹងសម្រាប់ model នេះខ្ញុំសូមលាក់សិនប៉ុន្តែគ្រាន់តែខ្ញុំអាចឲ្យ hint ឬក៏ឲ្យប្រថ្នូលទុកមុនថាសម្រាប់អ្នកនរគ្នាមកជាវជាមួយនឹង laptop model នេះណាបានតាំង promotion អវ៉ាន់ថែមហើយចំណេញ$30ទៅវិញទៀតអវ៉ាន់នេះគេអវ៉ាន់ថែមឥឡូវអវ៉ាន់ថែមរបស់យើងនៅក្នុង promotion យើងគឺមានច្រើនស្រាប់ហើយឥឡូវមានអីគេក្រៅពី accessory scene មានកាបូបមានជាមួយនឹង mouse យើងមានជាមួយនឹង headset cooling stand mousepad តូច mousepad ធំ cleaning kit flash 64G ហើយជាមួយនឹងស្អីគេ USB hub extend សម្រាប់យើង extend ពី type C មកកាន់ type A អញ្ចឹងណាហើយនឹងមានមកពិសេសទៀតគឺចំណេញ$30ទៅវិញភ្លាមអាហ្នឹងគឺជា promotion ពិសេសសម្រាប់តកូលស៊េរី MSI ថ្មីហើយមានច្រើនមានដូចជាតកូល Katana 17 Victor 16 Crosshair 16 Crosshair 18 ស៊េរីថ្មីឲ្យតែបំពាក់ជាមួយនឹង GPU graphic card RTX 50 series នៅក្នុង Vista Center អ្នកនរគ្នាមកជឿប្រកាសជាទទួលបានតែ promotion ហើយចំណេញ$30ទៀតជឿដល់តែឲ្យអ្នកនរគ្នាមកតែឲ្យទិញនៅហាងផ្ទាល់សិនជឿអញ្ចឹងហ្នឹងហើយអញ្ចឹងជាចុងក្រោយមកពួកខ្ញុំគ្រាន់តែចង់បញ្ជាក់ប្រាប់អ្នកនរគ្នាថាបើសិនជាចង់តេស្តជាមួយសមត្ថភាព laptop ផ្ទាល់អត់ជឿសម្ដីថាពួកខ្ញុំនិយាយថា laptop នឹងខ្លាំងឬក៏ខ្សោយយើងអាចធ្វើការមកតេស្តផ្ទាល់បាននៅ Vista Center ព្រោះយើងមានជាមួយនឹង laptop សម្រាប់អ្នកនរគ្នា demo សម្រាប់ឲ្យអ្នកនរគ្នាធ្វើការតេស្តផ្ទាល់សម្រាប់ធ្វើការមើលរូបរាងផ្ទាល់ហ្មងអញ្ចឹងគឺមានច្រើនទៀតនៅថ្ងៃក្រោយទៀតអញ្ចឹងឥឡូវគឺយើងយកមកបង្ហាញហើយនៅក្នុងវីដេអូនេះពួកខ្ញុំមានតែប៉ុណ្្នឹងទេបើសិនជាអ្នកនរគ្នាមានចង្អល់អីបន្ថែមក៏អាចធ្វើការ comment នៅខាងក្រោមវីដេអូនឹងបានហើយបើសិនជាអ្នកនរគ្នាចង់តាក់ទង